ណាខូលកាយបុរាហិនបើខ្មែរយើងល្អោកល្អឿននឹងចិនម្លឹងតើអាមេរិកអាចបន្ថយពន្ធដែរឬទេភាពល្អោកល្អឿនរបស់កម្ពុជាក្នុងទស្សនកិច្ចរបស់លោកប្រធានស៊ីជីនពីងមិនធ្វើឲ្យដូណាល់ត្រុំអអន់ពន្ធចិត្តទេខ្ញុំគិតជាចរិតអាមេរិកអត់អអន់ពន្ធចិត្តទេណាកុំថាឡើយទទួលប៉ុណ្ណឹងខ្មែរស្ដេចខ្មែរអឺឲ្យចិនជិះកដើរទៅវាំងក៏អត់មានអាមេរិកកាំងណាទៅខ្វល់រឿងហ្នឹងទេណាអាមេរិកកាំងគ្រាន់តែកត់សម្គាល់និន្នាការនយោបាយរបស់ប្រទេសកម្ពុជាតែឲ្យទៅខ្វល់ខ្វាយរឿងហ្នឹងកុំសុំបីតែនេះសុំបីតែហ៊ុនម៉ាណែតហ៊ុនសែនហើយនឹងសីហមុនីហ្នឹងនាំគ្នាដាក់រឹងសែងស៊ីជីនពីងទៅចូលវាំងក៏គេមិនប្រកាន់ដែរអញ្ចឹងភាពល្អោកល្អឿនมันមានបញ្ហាអីទេណាគេគ្រាន់តែកត់សម្គាល់បន្តិចបន្តួចទេអរគុណពន្លឺបាទសួរមកចុះខ្ញុំឆ្លើយជំរាបសួរព័ត៌មានគេផ្សាយ4ម៉ោងមុននេះថា Zelensky ចង់សញ្ញេលើកិច្ចព្រមព្រៀងរ៉ែកម្រជាមួយនឹងសហរដ្ឋអាមេរិករឿងនេះអត់លើកមកនិយាយញឹកញយទេប៉ុន្តែរឿងនេះមិនចប់ទេបើយូក្រែននៅកាច់កុករឿងរ៉ែកម្រអាមេរិកអត់ជួយនរណាថាយុត្តិធម៌ឬមិនយុត្តិធម៌ដូណាល់ត្រាំអត់ឈឺក្បាលទេតែអត់ជួយយូក្រែនទេនេះសូមជម្រាបចង់មនុស្សនៅក្នុងពិភពលោកគិតយ៉ាងម៉េចក៏គិតទៅដូណាល់ត្រាំអត់ឈឺក្បាលទេបើមិនព្រមចុះហត្ថលេខាលើរ៉ែកម្របើនៅពន្យាពេលអាមេរិកនឹងនៅស្ងៀមទុកឲ្យរុស្ស៊ីវាយយូក្រែនរឿងនេះចំពោះកូនក្មួយប្រិមិត្តណាដែលយល់ឃើញថាជាអំពើអយុត្តិធម៌គិតស្រាញ់ចិត្តនៅក្នុងគោលក្បាលរបស់ដូណាល់ត្រាំគិតថាលុយកប់ច្រើនដូច្នេះបើមិនមានអ្វីដើម្បីតបស្នងសម្រាប់ស្រង់ដើមមកវិញទេអាមេរិកអត់ជួយទេហើយចំពោះបងប្អូនដែលចូលចិត្តនិយាយថាអាមេរិកជាមេដឹកនាំដូណាល់ត្រាំវាចង់ប្រាប់វិញថាពួកឯងរាល់គ្នានេះមិនដែលស្រឡាញ់អញទេកាលពីស៊ីបាយអញបញ្ចុកឲ្យខំដៃអញមិនដែលមានអាណាមួយស្រឡាញ់អញទេអញ្ចឹងទស្សនៈរបស់ពួកឯងរាល់គ្នានេះតាមតាម៉ែវាទៅ
នេះគឺគំនិត Donald Trump បញ្ចេញមកអញ្ចឹងខ្ញុំនិយាយឲ្យយល់ទេនិយាយឲ្យបងប្អូនច្បាស់ទេដូច្នេះហើយកុំត្រដរនិយាយថាអាមេរិកមហាអំណាចអាមេរិកឥឡូវគេលែងគោរពបើនិយាយពីអាមេរិកគេលែងគោរពត្រាំវាប្រាប់ថាមានអាណាដែលគោរពអញទេពួកឯងនេះមិនដែលគោរពអញទេពួកឯងនេះស្អប់អញពីក្រោយខ្នងតែត្រូវការលុយអញតើវាខុសគ្នានឹងឥឡូវទេមុនអញដំឡើងពន្ធពួកឯងក៏អត់ចូលចិត្តអញយល់ថាអញភ្លើដល់អញដំឡើងពន្ធឯងថាអញខូខើតើវាខុសគ្នាទេបើឯងអត់ដែលចូលចិត្តអញផងបងប្អូននេះគឺជាគំនិតរបស់ត្រាំគេហៅថាគំនិតប្រកាសនិយមណាគំនិតប្រកាសនិយម